សិស្ស belty ថ្នាក់ទី9ចំនួនទី18សរុបចំនួន3166នាក់ទទួលសញ្ញាបត្រមជ្ឈមសិក្សាបឋមភូមិ belty នៅថ្ងៃទី16ខែធ្នូឆ្នាំ2023សាលា Belthi អន្តរជាតិបានប្រគល់ពិធីប្រគល់សញ្ញាបត្រមុខវិជ្ជាសិក្សាបធម្មភូមិជូនដល់សិស្ស Belthi ថ្នាក់ទី9ចំនួនទី18ឆ្នាំសិក្សា2022-2023ចំនួន3166នាក់នៅសាលសន្តិសុទ្ធនៃសកលវិទ្យាល័យ Belthi អន្តរជាតិទី2ស្ពានអាកាសចោមចៅក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់ឯកឧត្តមបណ្ឌិតលីឆេងតំណាងរៀបមណ្ឌលរាជត្រីព្រំពេញស្ថាបនិកនិងជាអគ្គនាយក Belthi Group និងលោកជំទាវ លោកបុឌិមងប្រធានការិយាល័យចំណេះទូទៅបានលើកថាបច្ចុប្បន្ននេះសាលាបែលធិអន្តរជាតិមាន29សាខា26សាខាកំពុងដំណើរការនិង3សាខាកំពុងសាងសង់ដែលមានបុគ្គលិកបម្រើការសរុបចំនួន2446នាក់និស្សិត978នាក់និងមានសិស្សានុសិស្សកំពុងសិក្សាសរុបចំនួន6559នាក់និស្សិត29292នាក់ ក្ន and... ុងឆ្នាំសិក្សា2022-2023នេះសាលាបលធានត្រាជាតិមានសិស្សថ្នាក់ទី9ដែលបានប្រឡងបញ្ចប់សញ្ញាបត្រមធ្យមសិក្សាបឋមភូមិចំនួន3195នាក់ ក្នុងនោះជាប់3166អ្នកស្មើនឹង99.09%ដោយសិស្សមានចំនួនច្រើនពិធីប្រកួតសញ្ញាបត្រមัธยมអំស្សកសាបឋមភូមិនេះត្រូវបានរៀបចំជា3លើកគឺលើកទី1ថ្ងៃទី16ខែធ្នូឆ្នាំ2023ចំនួន1014អ្នកមកពី10សាខាលើកទី2ថ្ងៃទី30ធ្នូឆ្នាំ2023ចំនួន1111អ្នកមកពី6សាខានិងលើកទី3ថ្ងៃទី13ខែមករាឆ្នាំ2024 ចំនួន1041នាក់មកពី8សាខា ចម្ពោះសិស្សដែលបានប្រឡងជាប់សញ្ញាបត្រមធ្យមសិក្សាបឋមភូមិទាំងអស់នឹងទទួលបានសញ្ញាបត្រទីហើយសញ្ញាបត្រទាំងពីរនេះត្រូវបានដាក់បញ្ចូលនៅក្នុង website របស់ BELTI ដើម្បីទុកជាកាលប្បវត្តិសម្រាប់សិស្សគ្រប់រូបទីនយកប្រោរប្រាសជាផ្លូវការផងដែរក្នុងឱកាសនោះផងដែរអាយដមបណ្ឌិតបានថ្លែងកោតសរសើរចំពោះក្រុមគួយៗដែលបានខិតខំយកចិត្តទុកប្រឹងប្រែងសិក្សាឬសូតគ្រប់មុខបញ្ជាផ្ទៃក្នុងមានវិន័យសិលធម៌និងគុណធម៌ល្អមិនបង្កផលប៉ះពាល់ដល់គ្រួសារនិងសង្គមជាតិ រហូតប្រឡងជាប់សញ្ញាបត្រមធម៌ភូមិនេះអៃដាមបណ្ឌិតក៏បានផ្ដំភ្នាល់ដកគួយៗទាំងអស់ឲ្យខិតខំយកចិត្តទុកដាក់បន្តការសិក្សារៀនសូត្របន្តបន្ថែមទៀតនៅថ្នាក់ទី10 11និងទី12ដើម្បីប្រឡងជាប់សញ្ញាបត្រមជ្ឈំសិក្សាទុតិយភូមិនិងទទួលបាននិទ្ទេសល្អហើយអាចបន្តទៅសិក្សានៅថ្នាក់ឧត្តមសិក្សាឲ្យបានគ្រប់ៗគ្នាទន្ទឹមគ្នានេះដែរអៃដាមបណ្ឌិតក៏បានថ្លែងអំណរគុណចំពោះមេដាយបៃដាអាណាព្យាបាលទាំងអស់ដែលតែងគាំទ្រនិងមិន ទូនបុតិតារបស់ខ្លួនមកសិក្សានៅតាមបណ្ណាសាខានៃសាឡាបែលទីអនត្រាជិបជាទីបញ្ចប់អៃដាមបណ្ឌិតនឹងលោកជំទាវបានចូលរួមអបអរសាទរនឹងប្រគល់សញ្ញាបត្រដល់សិស្សជាលិភីទាំង1014នាក់នេះពេលនោះផងដែរ TNN ទูลទស្សន៍អនឡាញរបស់គីនៅកម្ពុជា